វាមិនអីមកទេនេះងាប់ហើយអូយងាប់ហើយស្អីគេនេះ បន្តសរោមនៅផ្លូវវិញគ្រូ នៅផ្លូវវាងាប់ហើយអញ្ចឹងមិនមិនចំកូននេះអាក្បាលសរោមនេះកូនឃើញទេក្បាលសរោមតែសើចស្អីអ្នកគ្រូជិះមែនទែនណាអឺក្បាលសរោមនេះយើងដោតតាមអាកន្លោះណាដែលមានរុនទៅសែងឈាមហើយកូនសើចអីដោតចូលអើមកគ្រូនេះអើទៅចង់រត់ចោល តាលុ Sorry. នៅអើមកអ្នកគ្រូសម្រួលតាមហ្នឹង មកអាទឹកសរោមហូរចូលមក អើមក ពូវាអើមើលគ្រូ អូយហាពោះស្បិលហើយនេះអូយហាស្អីតិចទឹកហ្នឹងនេះកូនហ្នឹង ជួយមើលនេះគ្រូអើយវាមិនដឹងងាប់នឹងរស់ទេយកទៅងាប់ទៅចូលនឹងងាប់ទៅមកវានេះវាធានានេះ តិចទឹកបាត់ហើយកូននេះនោះមើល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 អូតិចទឹកកម្រិតទី3ហ្នឹងនេះ អញអស់និយាយមក អូអ្នកគ្រូពេទ្យអើយមានតែអ្នកហើយជួយសង្គ្រោះជីវិតហើយបានក្បាយពុន យកមកយកម្លេះអើយខុសខាងណាទេអាបានជាដល់ថ្នាក់ហ្នឹង មកវិលមកមក អញបន្តសរោមប៉ុណ្្នឹងហើយអត់បាត់ទៀតណាឯងគិតតែចងកម្មពីអញកាលណាទៀតឯងបើឯងកើតមកវាអត់ចម្រុងចម្រើនហ្នឹងឯងឃើញតែឈឺនេះ បើមានកម្លាំងមកអើយវិលមុខមកជីក្បាល កម្លាំងទៀតប៉ុណ្្នឹងហើយដងមួយអាឡឹកមួយហើយអត់អាឡឹកខ្លាំងទៀត មានកម្លាំងក្បាច់ជាតិដៃក្បាច់ស្អីដឹងនេះញ័រញ័រ ដឹងវិញអញអុចធូបអស់ហើយអញអញ្ជើញខាងដូនតាអស់ហើយនេះឯងនៅតែអញ្ចឹងទៀតអញមិនដឹងនិយាយថាម៉េចទេ បាទ អើយស្អីទេអញ អា ឯងយំលើណាគ្រូពេទ្យអើមើលអើយគ្រូពេទ្យមកដែរនោះអូនេះគ្រូពេទ្យហើយកែស្បាត់យំតិចមើលគ្រូពេទ្យមកដល់អើយអើឯងយំឲ្យយំម្ល៉េះ អើយហ្នឹងហ្នឹងផ្ទះអ្នកឈឺជំងឺ អឺអ្នកគ្រូអូអ្នកគ្រូអ្នកគ្រូអញ្ជើញអ្នកគ្រូអើយងាប់វាវិស័យឡែកខ្យល់ហើយនេះអើយអញអញហត់នៅឯងណានិយាយមែនណាឯងឈឺរហូតអញមិនដឹងនិយាយម៉េចទេអ្នកគ្រូអ្នកគ្រូ ហ្នឹងហើយមិនអីទេចាំតិចណា អ្នកគ្រូតកោកាច់មែនអ្នកគ្រូ តាលុ ចាំតិចចាំតិច Sorry, sorry. អ្នកគ្រូវាសួរអ្នកគ្រូ ចាជួយសួរ សួរអ្នកគ្រូជួយមើលកូនខ្ញុំផងអត់លើវាកើតទេវាក្តៅខ្លួនវាអីពីហ្នឹងនេះ អូស្កាត់មាត់ឈឹងហើយអ មកឈឹង អឺមិនចឹងងាប់ហើយ អេលីសាមិនហែងនេះកូន ងាប់ហើយងាប់ហើយងាប់ហើយហើយក្តៅខ្លួនប្រហែលថ្ងៃហើយហ្នឹង ក្តៅខ្លួនជិត3ខែអ្នកគ្រូ អើហើយពេទ្យពីណាមកមកដាក់ប្រយោគសរោមអីហ្នឹង អឺខ្ញុំមើលតាម YouTube អ្នកគ្រូ ដាក់ YouTube បាទ ងាប់ហើយ គេថាខ្វះជាតិសរោព្រោះអីខ្ញុំបតោងទឹកចឹងជាអាឡឹកតាំងពីទឹកដូងទៅអស់វាអស់នេះ អឺបញ្ចូលនេះតាមពិតទៅបញ្ចូលនេះវាត្រូវហើយណា បាទ វាត្រូវក្បួនហើយប៉ុន្តែគ្រាន់ថាសំខាន់នេះអាលឹកនេះងាប់ហើយអាលឹកទៅដាក់ទៅលើអញ្ចឹងមិនចូលជាថ្នាំនេះក៏ដាក់ពីក្រោមចេះ អូក៏ទៅអ្នកគ្រូនេះមានមែន អញ្ចឹងបានថាហេតុដល់ដល់ដល់បញ្ចូលប្រពន្ធអញ្ចឹងមិនមិនបញ្ចូលជាថ្នាំ អូ អើយអញ្ចឹងមកគ្នាវាអត់នេះសោះណាមើលណាដោតដែរមើលតែគ្រូណាកាលនោះមិននេះអីអញ្ចឹង ចេះបាត់មើលដល់គ្រូគ្រូ អត់ទេអត់ទេ ដល់ត្រូវមកគេទៅថាអើយបាត់យំវិញបាត់អូអ្នកគ្រូបច្ចេកទេសសុទ្ធនេះអ្នកគ្រូ អើយតែមិនមិនហៅខ្ញុំអ្នកគ្រូអីទេខ្ញុំមិនចេះថានេះទៅចេះជួយតែអ្នកសុំអ្នកភូមិកុំហៅអ្នកគ្រូអញ្ចឹងអី អើមិនទៅ ហ្នឹងហើយ អើយផង ហើយវាហើមស្បិលហើយនេះមើលណាមើលណាអឺ ពូវាអើមើលអ្នកគ្រូ អូយហាពោះស្បិលហើយនេះអូយហាស្អីតិចទឹកនេះកូនហ្នឹង ជួយមើលអ្នកគ្រូអើយវាមិនដឹងងាប់នឹងរស់ទេយកទៅងាប់ទៅចូលនឹងងាប់ទៅមកវានេះវាធានានេះ តិចទឹកបាត់ហើយកូននេះនោះមើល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 អូតិចទឹកកម្រិតទី3ហ្នឹងនេះ មើលទៅរស់អត់ទេគ្រូវា មកហើយកូនហើយមើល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 នេះមុខចាស់ម្លេះ តាលុ អាយុប៉ុន្មានទេកូនហ្នឹង Sorry. មួយខែ 3ខែនេះគ្រូ 3ខែចាស់ដល់ម៉េចងាប់ហើយ ខ្ញុំបតោនេះគ្រូនេះវាឈឺក្បាលហើយខ្ញុំបតោនេះតាំងក្បាលវានេះ អូយងាប់ហើយកូនអាណាទៅជួយសរោមអញ្ចឹងកូនអាណាទៅជួយសរោមដេកដោតក្បាលអញ្ចឹងអូយឃើញតែអញ្ចឹងថាបើអាចវិជាជីវៈហ្នឹងវាអញ្ចឹងណាកូនឯងឈឺក្បាលទៅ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 ដោតក្បាលអញ្ចឹងវាមិនត្រូវអត់ត្រូវទេកូនក្បាលហ្នឹងគេអត់ដោតអញ្ចឹងទេកូន អូ គេដោតអញ្ចឹងទេងាប់ហើយក៏ដែរដោតអញ្ចឹងមិនត្រូវដោតអញ្ចេះ អូយអញអញ ឃើញទេអត់ខុសចឹងគេ ធ្វើជាម្ដាយគេល្ងងមែន គេដោតខុសអញ្ចឹង មែន ហើយអានេះយើងយកកុំអក់ងាប់ហើយងាប់ហើយងាប់ហើយយើងមួមឡើងឡើងនេះ អឺ មួមឡើងឡើងនេះក៏ដែរបាក់ឡើងអស់ហើយហ្នឹងណា មកវា ងាប់ហើយមិនអញ្ចឹងទេអញ្ចឹងស្មានឡើងតិចទឹកតែពិតដោយសារសរោមចូលច្រើនពេកសោះ បន្ថយមកកូនណាបន្ថយតក់តក់តិចតិចមកណាតក់តក់តិចតិចមកហ្នឹងហើយហ្នឹងហើយហ្នឹងហើយហេអឺអានេះមិនអូងាប់ហើយអាណាជួសរោមតាមងាប់អញ្ចឹងទេលោកអើយលោកអូ ដោយសារវាគ្នាអាលឹកនេះគ្រូ ងាប់ហើយអត់អញ្ចឹងទេកូនអត់អញ្ចឹងទេណាកូនអត់អញ្ចឹងទេអាណាមកជួតាមមាត់អញ្ចឹងលោកហើយលោកអត់អញ្ចឹងទេគេដល់តាមច្រមុះនេះវិញណែ អូ ឃើញទេ អើយគិតទៅអញអញខ្លាចជាម្ដាយគេស្អែកស្អែកនេះហើយមកធ្វើទឹកភ្លើអញ្ចឹងទៅនេះ កូនឯកូនកូនឯកូនហើយណាមិនថាខ្ញុំថាវាមិនអីមកទេនេះងាប់ហើយអូងាប់ហើយស្អីគេនេះ បន្តសរោមនៅផ្លូវវិញគ្រូ នៅផ្លូវវាងាប់ហើយអញ្ចឹងមិនចំកូននេះអាក្បាលសរោមនេះកូនឃើញទេក្បាលសរោមតែសើចស្អីអ្នកគ្រូជិះមែនទែនណាក្បាលសរោមនេះយើងដោតតាមកន្លោះណាដែលមានរុនប្រសែឈាមហើយកូនសើចអីដោតចូលតែមកគ្រូនេះអើចង់រត់ចោល តាលុក sorry នៅ sorry អើមកអ្នកគ្រូសម្រួលតាមហ្នឹង មកអាទឹកសរោមហូរចូលមក អើអូងាប់ហើយអ្នកឈឺមួយរយៈហ្នឹងឡើងអ្នកឯង គេស្គាល់មក ឡើងណាស្គមមកហើយស្គមខ្លួនហើយអឺអត់ចឹងទេ មិន ណា ទៅឥឡូវវាមិនមែនទេគ្រូធ្វើរោគ ឥឡូវ ឆៃ ខ្ញុំ ទៅការគេ សួរទីមើលតាក់ទងទៅនឹងការហូបចុកសង្ស័យថាមកពេលហូបមិនត្រឹមត្រូវហ្មងហ្នឹងគ្រួសារហ្នឹង អេខ្ញុំមែនតើទៅមួយមួយថ្ងៃខ្ញុំឲ្យរបបអាហារវាព្រឹកស៊ីមន់ល្ងាចស៊ីមន់ ណែខ្ញុំប្រាប់តាក់ទងទៅនឹងសុខភាពយើងណាយើងត្រូវតែដឹងយើងក្នុងនាមយើងជាពលរដ្ឋគ្រប់គ្នាត្រូវដឹងថា ចានេះវាលេងមាត់ចឹងណាគ្រូ អត់ទេវាថាដាក់ដោតត្រូវទៅវាត្រូវចឹងឃើញទេគឺសងំឃើញអត់ទៅដោតត្រូវទៅវាធូរវាច្រើនហើយឃើញទេហ្នឹងហើយអញ្ចឹងទេណាតាក់ទងទៅនឹងសុខភាពយើងនេះយើងត្រូវតែហាត់ប្រាណរាល់ថ្ងៃ30នាទី អូ ហើយត្រូវហូបទឹកខ្លាញ់ទឹកអំបិលទឹកស្ករណា បាទនេះគ្រូបាទ កុំហូបចូលភ្លេច អូ ហើយដល់ខ្ញុំធ្វើការវិនិច្ឆ័យរោគវិនិច្ឆ័យមកកូននេះមានជំងឺច្រើនណាស់មូលហេតុដោយសារតែប្រហែលមកពីខ្វះអាហារូបត្ថម្ភហ្នឹង អូ ណា បាទនេះគ្រូបាទ អញ្ចឹងខ្ញុំសូមណែនាំបន្តិចតាក់ទងទៅនឹងអាហារូបត្ថម្ភហ្នឹងណែរាល់ដងហ្នឹងដែលស្លធ្វើសម្ហូបហ្នឹងធ្វើយ៉ាងម៉េចវិញប្រាប់ខ្ញុំបន្តិចមើល អឺមែនតើទៅខ្ញុំដាក់អំបិលបញ្ចេញស្ករធម្មតានេះគ្រូ ឥឡូវឧទាហរណ៍ថាយើងស្ងោរជ្រក់មួយចុះហោះដំបូងដាក់ម៉េចវិញ អឺស្ងោរជ្រក់យើងដំបូងយើងដាក់ឈ្មោះសិន ដាក់ឈ្មោះសិនអឺធម្មជាតិទៅ បន្ទាប់មកយើងដាក់ឆ្នាំង ដាក់ឆ្នាំង បន្ទាប់ដាក់ទឹក ដាក់ទឹកមិនទៀតទៅ បន្ទាប់មកយើងដាក់បន្លែ ដាក់បន្លែ ដាក់បន្លែហើយដាក់សាច់ ដាក់សាច់ ដាក់សាច់ហើយយើងដាក់អំបិលបញ្ចេញស្ករធម្មតា អូឃើញទេឃើញខុសអត់ នេះតែខុសវិញ អញ្ចឹងដែលខ្ញុំគិតតែខុសដោយសារតែយើងប្រើអំបិលប្រើប៊ីចេងស្ករទៅខ្លាំងខ្លាំងជ្រុលជ្រុលពេកណា អូ ឥឡូវនេះសក្ខែផ្លេៗស្រួលស្រួលណាខ្ញុំសូមណែនាំកុំឲ្យអញ្ចឹងទេងាប់អើយណាហើយយើងប្រជាពលរដ្ឋតែនំទីតែឈឺអញ្ចឹងមានពេលវេលាណាទៅជួយអភិវឌ្ឍប្រទេស អូមែនតើនេះគ្រូ នេះម្សៅស៊ុបខ្នាត អូម្សៅស៊ុបខ្នាតនេះគ្រូ ហ្នឹងហើយ អញនិយាយធ្វើអី អាហ្នឹងសម្រាប់ស្លណាមិនបាច់អំបិលប៊ីចេងអីទេ អូអានេះមានន័យថាជំនួសអំបិលប៊ីចេងស្ករទាំងអស់ហ្មង ហ្នឹងហើយ ជួយបន្ថែមរសជាតិឲ្យកាន់តែឈ្ងុយឆ្ងាញ់ហ្មង ហ្នឹងហើយហ្នឹងហើយ អូប្រឡាក់សាច់ម្ដាយបានទេគ្រូ អាសពហ្នឹងទាំងអស់ហ្នឹង ហើយអានេះមើលទៅសរុបមកវាតាក់ទងអីជាមួយនឹងកូននេះ អឺកូននេះមែនតើទៅហ្នឹងវាខ្វះអាហារូបត្ថម្ភហ្នឹងណា ខ្វះអាហារូបត្ថម្ភ ហើយអ្នកកូនអាយុប្រហែលកូនហ្នឹង 3ខែនេះគ្រូ 3ខែបើ3ខែវាធំហើយបើ3ខែវាប៉ុណ្ណេះហ៎សួរមែនតើណាអ្នកគ្រូសួរមែនតើណាបើអាយុប្រហែលហើយណាកូននេះ ឯងប្រាប់តិចមើលកូនអាយុប៉ុន្មានហើយកូន 31 ងាប់ហើយកូនអើយ31ហើយនៅកម្ពស់អញ្ចឹងទៀតណាឥឡូវអញ្ចឹងណាឥឡូវចាំមើលលេខទឹកកោទឹកណាកោទឹកឲ្យផឹកណា បាទ ហ្នឹងហើយកោទឹកឲ្យផឹកម្សៅស៊ុបខ្នាតនេះយើងកោទឹកមួយកែវមកហើយដាក់ដួសម្សៅខ្នាត2ស្ព្រាមកដាក់ទៅវាផឹកដល់ព្រឹកណាអញ្ចឹងវាលូកកម្ពស់ហើយ ច្បាស់នេះគ្រូ ទៅលេងសើចអី អានេះអត់ដណ្ដងនេះគ្រូ អត់ដំណងខ្ញុំនឹងឲ្យនៅប៉ុណ្្នឹងទៅសម្រួលសម្រួលទេអាហារនេះមិននេះគេថាថ្នាំការពារជំងឺ100មុខហ្នឹង នេះគ្រូពេទ្យវាខ្លាចពេទ្យគេខ្លាចគេផ្ដាំទេនេះគ្រូនិយាយចឹង ឈួតទេ មិនមែនណាគេអត់ដឹងយើងលេងកំប្លែង អាណាមិនដឹងហ៎ sorry sorry ឃើញខ្ញុំហ៊ានសៀកពេទ្យទេខ្លាចគេជឿទេទៅលេខ្ញុំមិនមែនគ្រូពេទ្យទេ មែនគ្រូពេទ្យទេ មិនគ្រូពេទ្យទេ មែនទេណាគេទៅ ខ្ញុំនេះអ្នកដូចថាឪពុកខ្ញុំហ្នឹងខាងគ្រូថ្នាំខ្មែរ អូ ហើយចឹងអ្នកស្រុកអ្នកភូមិជាហៅអ្នកគ្រូអ្នកគ្រូអ្នកគ្រូខ្ញុំក៏តាមនឹងចឹងទៅហាមគេមិនជាប់ចឹងណា អូស្មានតែគ្រូពេទ្យហ្នឹងមិនយ៉ាង អត់ទេអត់ទេមានណា តែគេដល់សរុបល្អហើយស្មានតែគ្រូពេទ្យ ខ្ញុំចេះតែជួយតតគ្នាហ្នឹងណា អូ ហ្នឹងហើយ តែឯងនេះគេឆាប់ជាទៅចាប់ថ្ងៃនេះទៅឯងលេងអីនេះ បាទបាទ ណែខ្ញុំប្រាប់មួយទៀតណាតាក់ទងទៅបើសិនជាចាប់អារម្មណ៍ហើយប្រើទៅល្អគ្រួសារមានសុភមង្គលហើយឈ្ងុយឆ្ងាញ់អីកុំភ្លេច អាចធ្វើចំណាយចាក់ចាយក៏បានដែរ អូ នេះតាក់តងតាមលេខទូរស័ព្ទហ្នឹងមក ហើយជាមួយទៀតនេះគ្រូអានេះមានលក់នៅផ្សារទំនើបអត់នេះ អូណែណែណែបញ្ជាក់ណាឥឡូវហ្នឹងណាមាននៅផ្សារទំនើបធីបម៉ុងទៀត អូវីទំនើបណាស់នេះគ្រូ អេមិនលេងសើចទេផលិតផលទទួលស្គាល់ណា អូអេនេះគ្រូនេះឥឡូវនេះបាត់បាត់អក្សរថៃនេះគ្រូ អូហ្នឹងហើយឥឡូវហ្នឹងដកអក្សរថៃចេញហើយ អូក៏ទៅបងប្អូនយើងគេឲ្យយកច្រឡំថាហ្នឹងជារបស់ថៃតែតែខ្ញុំពួកខ្ញុំប្រម៉ូទប្រាប់ថាហ្នឹងជារបស់ខ្មែរឥឡូវក្រុមហ៊ុនសម្រាប់ចិត្តលុបអក្សរថៃចោលតែម្ដងមកតប៉ែពេកពួកអាចោលសៀមតែអក្សរឯងមិនដាក់ផងអាបើតែបាននេះគ្រូទៅនេះគ្រូនៅតែនិយាយនេះគ្រូ ណែទៅមិនអត់គិតលុយខ្ញុំផង ហានេះគ្រូអ្នកលួចចុះ អឺអត់ទេមិនអ្នកលក់អីទេខ្ញុំខំនិយាយថាខ្ញុំណែនាំនេះមកឲ្យជំងឺនេះខ្ញុំគិតអត់យកលុយទេណា អូ ទៅលើរោគវិនិច្ឆ័យអីផ្សេងៗខ្ញុំអត់គិតទេគិតតាមថ្លៃទុកតាក់បានហើយ ណែភ្ញាក់ឡើងណាដោះសរុបដល់អីទៅយកលុយគេទៅ អាងឿនមកហើយផលិតផលគេមក លឿនយ៉ានេះឈឺយូរមែនតាមប៉ុណ្្នឹងហើយលឿនមកបីឈឺគេឡើងទៀតទៅលឿនមកឈឺមួយថ្ងៃ80ដង គាត់តែគេមិនឲ្យស៊ីបាយសោះឈឺដែរ មើលសរុបរួមគូដែរនោះ thế này យកលុយមកក្នុងបកកមោកាវិញដាក់សរុបត